ក្នុងនាមជារៀមច្បងខើញលិមតិ្មេញបង្ហោះសារផ្លែផ្លែងស្រាប់តែលោកនៅបញ្ញរិតនិយាយពីទឹកទាំងនេះស្ដែងចេញមកតែម្ដងថាបងប្អូនជាទីគោរពរាប់អានពពន់ជាមួយនឹងលោកនៅបញ្ញរិតបាទនិយាយទៅដំណងជាពួកម៉ែបងប្អូនបានជ្រាបនឹងបានស្គាល់ហើយដែលត្រូវបានគេស្គាល់ថាជាតារាជម្រៀងប្រដ៏មានឈ្មោះបោះសំឡេងម្នាក់និងទទួលបាននៃការគ្រប់គ្រងកតសាសាស្រឡាញ់ខ្លាំងអំពីសំណាក់ហ្វេនៗនិងមហាជនខ្មែរក៏ស្រាប់តែពេលថ្មីៗនេះ លោកបានពលពៀរដល់ចាប់អារម្មណ៍មួយទៅកាន់តិចមេងដែលគឺជាតារាចម្រៀងចំនួនក្រោយរបស់ផលិតកម្មរស្មីហងមានហើយក៏ជាម្ចាស់ពាននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4ផងដែរយ៉ាងណាក៏ដោយករណីលឹមតិចមេង ដែលកំពុងតែធ្វើឲ្យហ្វេនៗផ្ទូរនៅកាយចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះស្ទើរតែនឹកសមាន់ម្ដងយ៉ាងណាក៏ដោយជីវិតបានផ្លាស់ប្ដូរ360ដឺក្រេចាប់ផ្ដើមតាំងតែពីគ្មានអវ័យសោះនឹងមកទល់នឹងពេលបច្ចុប្បន្ននេះទីមេងគឺបានមានអវ័យស្ទើរគ្រប់យ៉ាងហើយដូច្នោះកុំអោយប្រយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីខ្ញុំបាទ ពុកម៉ែបងប្អូនប្រកាសជាបានជ្រាបនិងប្រកាសជាជាជាក់ថាដឹងហើយថានឹងពាក់ព័ន្ធជាមួយនឹងម្ចាស់ពីននៅក្នុងការប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4នេះគឺលឹមតិចម៉េងដោយក្រោយពេលដែលបញ្ចប់ការប្រឡងលោកបានមានប្រជាបរិយភាពខ្លាំងទៅទូបាននៃការស្រឡាញ់គាំទ្រយ៉ាងច្បាស់សន្តិសុខសន្តោបអំពីសំណាក់មហាជនមិនថាតែក្មេងចាស់ប្រុសស្រីនោះឡើយយ៉ាងណាមិនស្រាប់តែពេលថ្មីៗនេះ មានមហាជនជាច្រើនភ្ញាក់ផ្អើលខ្លាំងក្រោយពេលដែលសោកស្ងាត់លោកលឹមតិចម៉េងបានបង្ហោះសារមួយឃ្លាថាហូបបាយសោកស្ងាត់គឺនឹកឃើញវីដេអូចាស់ចាស់ពេលដែលប្រឡងនៅក្នុងវេកអនឡាញគឺវេកអនឡាញ Audition រដូវរហូតដល់វេក Final និងមិនត្រឹមតែប៉ុណ្ណោះគឺអង្គយឺមើលតាំងតែពីម៉ោង3ដល់ម៉ោង9:50នាទីយប់ នៅពេលថ្មីថ្មីនេះបានតដល់ម៉ោង1:55នាទីស្ عاي ខ្លះអ all ខ្លះរំភើបខ្លះយំខ្លះលេងឡំជាមួយនឹងទឹកផ្แหนងនិងសេចក្តីរំភើបនៅឃើញទឹកចិត្តនឹងអរគុណនឹងគុណដ៏ធំធេងរបស់បងប្អូនទាំងអស់គ្នានឹងរួមទាំងកម្មវិធីទាំងមូលដែលបានផ្ដល់ឲ្យខ្ញុំនឹងបាននឹងដែលផ្ដាំចាញ់ពីក្មេងកងវិលគោទៅជាអ្នកចម្រៀងម្នាក់គឺបានប្រាក់ឈ្នួល បដូរមកជាអ្នកចម្រៀងតាមបុជនាឋានប្រែទៅជាបពេកជនមួយរូបដែលคล้ายទៅជាម្ចាស់ជ័យលិភិដែលខ្ញុំហ្នឹងគឺមិនចង់ថ្លែងអ្វីនោះទេហើយប្រហែលជាមានតែខ្ញុំទេដែលเติบយល់អំពីទំហំទឹកចិត្តមួយនេះនឹងអក្គនសម្រាប់ភ្លៀងមួយមេដ៏ធំនឹងមានដំណ័យនៅក្នុងពេលដែលកំពុងតែគ្រួងរាំងស្ងួតនៅក្នុងនោះផងដែរ តែអរគារ្នឹងក៏កុំបរំចំពោះតំពាំងមួយនេះឲ្យសោះនឹងទទូលបានគុណនេះហើយនឹងខ្ញុំនឹងអច្ឆ័យរំលែកសម្រាប់តំពាំងផ្សេងៗទៀតដើម្បីបង្កើនទៅជាប្រិយរសីដល់ THOM សម្រាប់ដល់ស្រស់ស្អាតរបស់យើងក្រ ாய் ពេលដែលឃើញបែបនេះលោកណពបញ្ញរិទ្ធលោកបានលើកឡើងដូច្នេះនឹងចូលទៅខមមិនថាលិមតិចមេងភ្លាមគឺបាននិយាយរួចហើយមិនមិនជាក់ដោយសារតែមេងនឹងមានមុខដោយបងកាលពីក្មេងទេគឺ ដោយសារតែ ಮೇ ញឹងហ្នឹងឯមានសមត្ថភាពល្អពីធនមាចិត្តមានការខិតខំប្រឹងប្រែងឲ្យมันត្រឹមតែបំណងគឺបងនឹងឯក៏បានលើកឡើងដែរថាຖືជាអ្នកសិល្បៈមួយរូបมันត្រឹមតែសមត្ថភាពมันតាន់គ្រប់គ្រាន់ទេបើខ្វះអ្នកដែលមានសមត្ថភាពតែបើអាចធ្វើឲ្យមហាជនស្រឡាញ់ចូលចិត្តនោះបានពិតថាល្អអស្ចារ្យនឹងជូនឹងมันជູບអោមនោះទេ ហើយយ៉ាងណាក៏ដោយគឺធ្វើឲ្យមហាជនច្រើនស្រឡាញ់ពេញចិត្តទូតទាំងប្រទេសការតែល្អនិងការតែប្រសាលពីព្រោះថាស្រឡាញ់នេះគឺអ្នកទាំងអស់គឺគាត់នឹងពេញចិត្តនឹងការផ្ដោលឲ្យយ៉ាងណាក៏ដោយឲ្យឲ្យទាល់តែយើងនឹងឲ្យធ្វើឲ្យគាត់ពេញចិត្តព្រោះថាគាត់នឹងមិនចេះតែពេញចិត្តទេបើអញ្ចឹងនរណានរណាក៏គេល្បីដែរមែនទេការលើកឡើងនេះ ព្រោះជីវមានការចាប់អារម្មណ៍ជាខ្លាំងដោយចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទៅទូបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា